ពួកយើងមើលមកពិសិដ្ឋវ៉ៃស្នាមមក
ិសិដ្ឋវៃឆ្វេងសងវិញវៃឆ្វេងតាមស្នាមរបស់លោកពិសិដ្ឋពិសិដ្ឋវៃស្អាតតាមបងឆ្វេងយ៉ាខ្លាញ់នេះទូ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 ជាគ្នាអត់ចេញរួចទេគាត់ចេញស្នាមមួយពីលោកពិសិដ្ឋពិសិដ្ឋបោះកែស្នាមមួយតាមើលបងអពុទ្ធចេញមួយមកវៃចូលពួកនឹងមួយពីលោកពិសិដ្ឋលោកពិសិដ្ឋនេះរេតនាកតកាប់គូរំជួយពេញពត់ចេញជួយគួរជិះមកភេតនាកតភាក់ចន់ជួយលោកពិសិដ្ឋបាញ់ខ្លួនទៅមកឈូសស្នាប់ចូលកាច់ចាក់ជំពុំមួយរបស់លោកពិសិដ្ឋអាយ៉ាបាញ់ជន់សុវៀតលោកអាចារ្យបានញៀនមកម៉ែតាចូលភាក់ចន់ទួយស្នាប់ជំពុំរបស់លោកពិសិដ្ឋចាក់ខាងលើជំពុំរបស់លោកពិសិដ្ឋជំពុំលោកពិសិដ្ឋកាច់ពីភេតនាកតភេតនាកតចាក់កណ្ដាលជំពុំលោកពិសិដ្ឋកាច់កាច់ជំពុំលោកពិសិដ្ឋអាយ៉ាបកកែងវិញបកកែងសងវិញមកលោកពិសិដ្ឋវិញគ្នាអីយ៉ុយលេងគ្នាអើយណាណាចូលជំពុំរបស់លោកពិសិដ្ឋឲ្យឆ្វេងរបស់លោកពិសិដ្ឋភេតនាកតណាចូលចូលដៃមួយលោកពិសិដ្ឋលោកបើបោះចាំកែងឆ្វេងមួយមកលោកពិសិដ្ឋជំពុំលោកពិសិដ្ឋជំពុំភេតនាកតពីជំពុំភេតនាកតចូលបន្តទៀតជប៉ុនជប៉ុនលោកពិសិដ្ឋជប៉ុនបាទ1 2 3 3 5 4 4 5 5 6 6 7 8 8 8បាទសូបានណែប្រគល់បន្តលោកពិសិដ្ឋណាចូលណាចូលលោកពិសិដ្ឋគាត់ចេញមួយពីលោកពិសិដ្ឋចូលចាក់ជុំលោកពិសិដ្ឋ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 ឯកអើយបាទជុំគុំភេតនាកតភេតនាកតទូលដៃលោកពិសិដ្ឋវាយពួកទាំងមួយជុំគុំលោកពិសិដ្ឋចូលចាក់មួយរបស់ភេតនាកតជុំគុំលោកពិសិដ្ឋជុំគុំភេតនាកតជុំគុំលោកពិសិដ្ឋជុំគុំភេតនាកតជុំគុំលោកពិសិដ្ឋជុំគុំភេតនាកតចាំមើលនៅណាធូលីធុងសាបុតជុំគុំលោកពិសិដ្ឋទៀងទៀងទៀងមកអត់ចាញ់រួចទេណាចូលវាយស្នាមមួយជុំគុំលោកពិសិដ្ឋជុំគុំភេតនាកតភេតនាកតណាចូលវាយចូលពូនទឹករបស់លោកពិសិដ្ឋភេតនាកតណាចូលលោកពិសិដ្ឋបត់កែងស្នាមមួយបត់កែងស្នាមសងរបស់ភេតនាកតពិសិដ្ឋវាយពូនទឹកភេតនាកតវាយលើអាយយោជុំគុំរបស់លោកពិសិដ្ឋចាប់កាច់លោកអញ្ញាណាសម្បឿនពីក្រោយហាបាទប្រគល់បន្តទៀតវាយចូលស្នាមមួយរបស់លោកពិសិដ្ឋជុំគុំលោកពិសិដ្ឋជុំគុំភេតនាកតជុំគុំភេតនាកតជុំគុំលោកពិសិដ្ឋជុំគុំភេតនាកតជុំគុំលោកពិសិដ្ឋចាំមើលពួកអ្នកណាតាំងជាជុំគុំភេតនាកតជុំគុំលោកពិសិដ្ឋជុំគុំភេតនាកតជុំគុំលោកពិសិដ្ឋជុំគុំភេតនាកតជុំគុំលោកពិសិដ្ឋបាទកាច់ពីភេតនាកតទូទៅពីនេះជាមាននៃការប្រគួតទូដៃទូដៃមានភេតនាកតវាយចូលពូនទឹកមួយស្នាមរបស់ភេតនាកតអ្នកច្រត់ឆ្វេងរបស់ភេតនាកតពិសិដ្ឋណៅចូលវាយចូលពូនទឹកបោះឈ្មោះមួយរបស់ភេតនាកតបាត់លើមួយពីភេតនាកតវាយស្នាមរបស់លោកពិសិដ្ឋជុំគុំលោកពិសិដ្ឋវាយចូលពូនទឹកលោកអ្នកក្រាសួរប្រគួតមានរបស់ប្រគួតអត់ប្រគួតណោះអើយ
អាយ៉ាគុំទី5តសន្លប់